បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំសិរិទ្ធនឹងធ្វើការសម្រាយរឿងភាគកូរ៉េគឺរឿងរថភ្លើងទៅពូសានឈុតហាម៉ាតកំពុងធ្វើអនាម័យនៅតំបន់នោះពួកគេបានប្រាប់គាត់ថាមានការលេចធ្លាយតិចតួចនៅរោងចក្រនុយក្លេអ៊ែរក្បែរនោះប៉ុន្តែมันមានការគំរាមកំហែងធ្ងន់ធ្ងរនោះទេអ្នកបើកបរខឹងនឹងការយឺតយ៉ាវបានបើកឆ្លងកាត់ដោយមិនខ្វល់អ្វីច្រើនពេលគាត់កំពុងបើករថយន្តទៅមុខស្រាប់តែទូរស័ព្ទរបស់គាត់បានរោហើយក៏បានជ្រុលទៅបុកសត្វក្តាន់ដែលកំពុងដើរឆ្លងកាត់ផ្លូវក្រោយពីពិនិត្យសន្និដ្ឋានរួចសត្វនោះបានស្លាប់ហើយគាត់ក៏បានបើកបរយន្តរត់គេចខ្លួនបាត់ទៅប៉ុន្តែមួយសន្ទុះក្រោយមកសត្វក្តាន់ដែលគ្មានជីវិតបានរង្គើឡើងភ្នែករបស់វាបានងងឹតដោយពណ៌ខុសពីធម្មជាតិនៅទីក្រុងសូអ៊ូលលោកសុកវូដែលជាអ្នកគ្រប់គ្រងមូលនិធិដ៏ជោគជ័យមួយរូបប៉ុន្តែមានភាពមុញមាញឹកក្នុងការងារថែមទាំងកាន់កាប់របាយការណ៍ហិរញ្ញវត្ថុផងដែរដើម្បីចំណាយពេលជាមួយនឹងកូនស្រីតូចរបស់គាត់ឈ្មោះថាស៊ូអានការលែងលះរបស់គាត់បានធ្វើឲ្យទំនាក់ទំនងរបស់ពួកគេកាន់តែតានតឹងហើយស៊ូអានប្រាថ្នាចង់ទៅលេងម្ដាយរបស់នាងនៅទីក្រុងភូសាននៅថ្ងៃខួបកំណើតរបស់នាងបានសម្ដែងបទថាអាឡូវ៉ាវ៉ានៅឯសាលាមួយកន្លែងប៉ុន្តែឈប់ច្រៀងបានពាក់កណ្ដាលផ្លូវមានការខកខានចិត្តយ៉ាងខ្លាំងចំពោះអវត្តមានរបស់ឪពុករបស់នាងនៅពេលដែលសុកវូបានមើលវីដេអូនៃការសម្ដែងរបស់នាងហើយមានការខកចិត្តយ៉ាងខ្លាំងចំពោះនាងកំហុសបានមកលើគាត់យល់ព្រមដោយស្ទាក់ស្ទើរក្នុងការនាំនាងទៅលេងម្ដាយរបស់នាងនៅឯទីក្រុងពូសាននៅព្រឹកបន្ទាប់តាមរថភ្លើង KTX នៅព្រឹកបន្ទាប់សុងវូនិងស៊ូអានបានឡើងជិះរថភ្លើង KTX លេខ101នៅឯស្ថានីយ៍ទីក្រុងសូអ៊ូលហើយមានអ្នកដំណើរផ្សេងទៀតរួមជាមួយហ្សាំងវ៉ាដែលមានប្រពន្ធឈ្មោះថាSong Gi-yeon ដែលកំពុងតែមានផ្ទៃពោះនិងក្រុមកីឡាបាសបលវិទ្យាល័យមួយដែលដឹកនាំដោយ Jungkook និង Gro Jin-hae ដែលជានាយកប្រតិបត្តិដែលមានទ្រព្យសម្បត្តិនិងភាពអាត្មានិយមដែលមានឈ្មោះថា Jong-suk បងស្រីចំណាស់2នាក់ទៀតដែលមានឈ្មោះថា In-jil និង Jong-jil និងបរិះអនាថាម្នាក់ដែលលួចជិះរថភ្លើងនៅខាងក្នុងហើយបានស្រែកធ្ងរព្រមានអំពីអ្វីដែលគួរឲ្យភ័យខ្លាចកើតមានឡើងនៅពិភពខាងក្រៅមុនពេលរថភ្លើងចេញដំណើរស្ត្រីវ័យក្មេងម្នាក់កំពុងតែក្តាប់ពោះទាំងឈឺចាប់បានលួចឡើងទៅលើរថភ្លើងដោយមិនមាននរណាម្នាក់កត់សម្គាល់ឡើយនៅពេលដែលរថភ្លើងចេញពីស្ថានីយ៍នាងបានដួលរលំនៅក្នុងបន្ទប់ខាងក្រោមអ្នកបម្រើនៅលើរថភ្លើងប្រញាប់ទៅជួយគាត់ប៉ុន្តែស្ត្រីម្នាក់នោះបានប្រកាច់យ៉ាងធ្ងន់ធ្ងរមុនពេលដែលរាងកាយរបស់នាងបានឡើងត្រជាក់ស្រេបភ្នែករបស់នាងប្រែជាពណ៌សហើយមួយរំពេចនោះនាងក៏លូនទៅអ្នកបម្រើហើយក៏បានខំអ្នកបម្រើនោះតែម្ដងទៅការឆ្លងរីករាលដាលយ៉ាងឆាប់រហ័សនៅពេលនោះ Zombie ថ្មីបានវាយប្រហារអ្នកដំណើរនៅក្បែរនោះបង្កើតភាពច្របូកច្របល់នៅក្នុងបន្ទប់ខាងក្រោមខណៈនោះស៊ូអានដោយមិនដឹងអំពីគ្រោះថ្នាក់កាន់តែខ្លាំងឡើងក៏ឆ្ពោះទៅបន្ទប់ទឹកសុងវូកំពុងឆែកមើលទូរស័ព្ទរបស់គាត់បានទទួលសារបន្ទាប់ពីមិត្តរួមការងាររបស់គាត់ផ្ញើមកដោយបាននិយាយថាមានការផ្ទុះឡើងយ៉ាងឃោរឃៅនៃការរីករាលដាលនៃជំងឺ Zombie ពាសពេញប្រទេសរំពេចនោះមានការស្រែកបន្លឺឡើងតាមរថភ្លើងវងអ្នកដំណើរភ័យខ្លាចបានរត់ឆ្លងកាត់រុញច្រានគ្នាទាំងភ័យស្លន់ស្លោនិងតក់ស្លុតសុងវូក៏លេចមើលទៅឃើញស៊ូអានឈរដោយមិនដឹងខ្លួននៅច្រកផ្លូវបង្កដោយមានភាពភ័យខ្លាចខណៈដែលអ្នកដំណើរដែលឆ្លងមេរោគ Zombie ជាច្រើនបានរុញច្រានគ្នាទៅវិញទៅមកដើម្បីរកមនុស្សខាំគាត់រត់មករកនាងចាប់នាងទាន់ពេលវេលាហើយជិះត្រឡប់ទៅកាប៊ិនរថភ្លើងរបស់គាត់វិញនៅតាមផ្លូវគាត់ស្ទើរតែចាក់សោហ្សាំងវ៉ា
និង Zheng Guiyong ប៉ុន្តែនៅវិនាទីចុងក្រោយគាត់បានជួយពួកគេដោយបិទទ្វារវិញ Zombie ស្ទុះទៅប៉ះនឹងកញ្ចក់ស្រក់ទឹកភ្នែកនិងតោងប៉ុន្តែពួកគេហាក់ដូចជាមិនអាចដំណើរការចំពោះទ្វារបានឡើយទេ Zheng Guiyong ដឹងភ្លាមថា Zombie ត្រូវបានមកកឡើងដោយការមើលឃើញនាងបានគ្របកញ្ចក់ដោយទឹកនិងកាសែតដោយការរារាំងមើលឃើញរបស់ពួក Zombie យ៉ាងមានប្រសិទ្ធភាពបំផុតសម្រាប់ពេលនេះពួកគេមានសុវត្ថិភាពហើយអ្នកគ្រប់គ្រងរថភ្លើងប្រកាសនៅលើអ៊ីនធឺណិតថាពួកគេនឹងឈប់នៅទីក្រុង Daejeon ដែលជាកន្លែងយោធាត្រូវបានគេសន្មតថាមានយោធារងចាំពួកគេនៅទីនោះដើម្បីឲ្យពួកគេមានសុវត្ថិភាព Jong Suk ដោយហៅទូរស័ព្ទទៅទំនាក់ទំនងក្រុមហ៊ុនរបស់គាត់បានណែនាំថានីតិវិធីដាក់ឲ្យនៅដាច់ពីគេមានភាពតឹងរឹងដែលធ្វើឲ្យ Zhongwo បានរៀបចំជាឯកជនជាមួយនឹង Suan ក៏បានចាក់ចេញពីពួកក្រុមទាំងនោះចេញទៅនៅពេលដែលរថភ្លើងមកដល់ស្ថានីយ៍ Daejeon អ្នកដំណើរបានចាក់ចេញដោយការប្រុងប្រយ័ត្នវេទិកានេះនៅស្ងៀមស្ងៀមពេលចុះតាមជណ្ដើរយន្តស្រាប់តែឃើញជួរទាហានឈរនៅក្នុងស្រមោលឯកសណ្ឋានពួកគេមើលទៅនៅដដែលប៉ុន្តែរាងកាយរបស់ពួកគេរឹងខុសពីធម្មជាតិការដឹងច្បាស់អំពីការលេចឡើងយឺតពេកទាហានទាំងនេះបានឆ្លងមេរោគ Zombie រួចទៅហើយរំពេចនោះទាហានដែលឆ្លងកាត់មេរោគបាននាំគ្នារត់ឡើងទៅលើជណ្ដើរមានភាពស្រន់ស្លោនិងផ្ទុះយ៉ាងសាហាវនៅពេលដែលអ្នកដំណើរនាំគ្នាឡើងជណ្ដើរយន្តអ្នកខ្លះក៏រអិលអ្នកខ្លះក៏ធ្លាក់ចូលទៅវង Zombie តែម្ដងវងមនុស្សដែលធ្លាប់មានសណ្ដាប់ធ្នាប់คล้ายជាការរត់ជន់គ្នាយ៉ាងវឹកវរគួរឲ្យភ័យខ្លាចនៅមានអ្នករស់រានមានជីវិតស្ទើរតែតិចតួចបំផុតនៅលើរថភ្លើងបានឡើងទៅលើរថភ្លើងវិញប៉ុន្តែមនុស្សជាច្រើនបានបាត់ខ្លួននិងខ្លាចជា Zombie បន្ទាប់ពីពួកទាហាននោះបានខាំ Zhongwu Zhangwa និង Yongkok និង3អ្នកផ្សេងទៀតបានឡើងជិះរថភ្លើងមួយទៀតប៉ុន្តែ Zuan Zheng Guiyong និង Injil និងបរិហណាថាបានបែកគ្នាទៅជ្រកកោននៅក្នុងបន្ទប់ទឹកដែលពោពេញទៅដោយ Zombie ឡោមព័ទ្ធពួកគេដោយបានបដិញ្ញាចិត្តក្នុងការជួយសង្គ្រោះពួកគេ Zhongwu Zhangwa និង Yongkok ប្រដាប់ដោយអាវុធបណ្ដោះអាសន្នដូចជាដំបងវាយកូនបាល់និងរនាំងដែកហើយចាប់ផ្ដើមការប្រយុទ្ធដ៏ឃោរឃៅជាមួយនឹង Zombie តាមរយៈបន្ទប់ដែលឆ្លងកាត់មេរោគមិនយូរប៉ុន្មានពួកគេបានរកឃើញថានៅក្នុងភាពងងឹត Zombie ពឹងផ្អែកតែទៅលើសំឡេងប៉ុណ្ណោះដោយប្រើផ្លូវរួមក្រោមដីជាគម្របពួកគេរៀបចំយុទ្ធសាស្ត្រឆ្ពោះទៅមុខដោយវាយកំទេចមនុស្សមិនស្លាប់គឺ Zombie នេះឯងនៅពេលដែលទៅដល់មនុស្សជាទីស្រឡាញ់របស់ពួកគេបន្តដើរដោយអស់សង្ឃឹមឆ្ពោះទៅកាន់រថភ្លើងនៅខាងមុខដែលអ្នកដំណើរនៅសេសសល់ដឹកនាំដោយ Jong Suk ដែលជាមនុស្សកំសាកបានចាក់សោពួកគេនៅពីខាងក្នុងនៅពេលពួកគេអង្វរឲ្យ Jong Suk ក៏បានបញ្ចុះចូលអ្នកផ្សេងទៀតថាពួកគេបានឆ្លងមេរោគ Zombie ហើយ Zhongwu និងក្រុមរបស់គាត់ត្រូវបានមកខំឲ្យចូលទៅក្នុងបន្ទប់តូចមួយនៅចន្លោះរថភ្លើងខាងមុខបានទុកឲ្យជោគវាសនារបស់ពួកគេតែតោលចុងគេដែលខូចចិត្តដោយការបាត់បង់ប្អូនស្រីរបស់នាងគឺ Injil បានមើលអ្នកដំណើរដោយអាត្មានិយមដែលកោតទោសក្រុមរបស់នាងដោយស្ងៀមស្ងាត់ដោយមិននិយាយអ្វីនាងក៏រអិលបើកទ្វារអនុញ្ញាតឲ្យ Zombie ចូលទៅក្នុងបន្ទប់របស់ពួកគេកាប៊ីនរថភ្លើងបានផ្ទុះឡើងដោយស្រែកឡូឡាខណៈដែលដំណើរការកំពុងតែជ្រួលច្បល់ Zombie បានខំពួកគេនៅក្នុងនោះ
បន្ទប់ពួកគេប្រឡាក់ទៅដោយឈាមពីសពេញនឹងនៅពេលដែលរថភ្លើងឈានចូលទៅជិតទីក្រុងប៊ូសានកំទេចកំទីនៅលើផ្លូវដែលបង្កឲ្យរថភ្លើងត្រូវបានឈប់អ្នកនៅរស់រានមានជីវិតបានចេញដោយប្រយ័ត្នប្រយែងស្វែងរកក្បាលរថភ្លើងថ្មីដែលអាចធ្វើដំណើរបានអ្នកដឹកនាំប្រថុយជីវិតរបស់គាត់គ្រប់គ្រងដើម្បីចាប់ផ្ដើមរថភ្លើងដឹកទំនិញដែលគេបោះបង់ចោលយ៉ុងសុកដោយបានរួចជីវិតដោយការលះបង់អ្នកដទៃបានចំពុកដួលទៅលើយ៉ុងកុកនិងជីនហេនៅក្នុងទង្វើនៃការអភិវឌ្ឍដូចជាអភិរក្សខ្លួនឯងដោយមនុស្សអស់សង្ឃឹមគាត់បានបោះបង់ជីនហេចូលទៅក្នុងកណ្ដាប់ដៃរបស់ zombie ដែលធ្វើឲ្យយ៉ុងសុកខូចចិត្តយ៉ាងខ្លាំងដែលគាត់បានកាន់សាកសពរបស់នាងដែលកំពុងតែស្លាប់នៅពេលដែលជីនហេងាកទៅរកយ៉ុងសុកបានជ្រើសរើសជាមួយនាងដោយអនុញ្ញាតឲ្យនាងបានខំខ្លួនរបស់គេហើយពួកគេទាំងពីរបានក្លាយជា zombie ទាំងពីរនាក់តែម្ដងទៅទន្ទឹមនឹងនេះដែរ Zhongwo និង Zuan សឹងគីយ៉ុងបានរកឃើញថាពួកគេជាប់នៅក្នុងរថភ្លើងក្រោមដីដែលដួលរលំហើយមាន zombie ជាច្រើននៅលើរថភ្លើងនោះបរិយាណាថានៅក្នុងទង្វើដ៏អង់អាចចុងក្រោយបានបោះខ្លួនចូលទៅក្នុងវង zombie ដែលធ្វើឲ្យ Zhongwo មានពេលគ្រប់គ្រាន់ដើម្បីរុនកំទេចកំទីហើយក៏រត់គេចខ្លួនទៅដល់រថភ្លើងដឹកទំនិញពួកគេបានរកឃើញយ៉ុងសុកនៅខាងក្នុងដែលឥឡូវនេះបានឆ្លងមេរោគ zombie រួចទៅហើយគាត់អង្វរដោយរអ៊ូថាចង់ទៅផ្ទះមុនពេលត្រឡប់មកវិញទាំងស្រុង Zhongwo ចាំបាច់ជាមួយគាត់ក៏ទីបំផុតបានបោះគាត់ចេញពីលើរថភ្លើងនោះតែម្ដងទៅប៉ុន្តែនៅក្នុងការតស៊ូនោះ Zhongwo បានត្រូវយ៉ុងសុកខំរួចទៅហើយដោយដឹងថាគាត់នៅសល់ពេលតែប៉ុន្មាននាទីទៀតគាត់បង្រៀន Zheng Qiyong អំពីរបៀបបញ្ឈប់រថភ្លើង Zuan ដឹងរឿងកើតហេតុឡើងក៏ស្រក់ទឹកភ្នែកអង្វរសុំកុំលោកប៉ាកុំទៅចោលកូនគាត់កាន់ដៃនាងថ្នមជាលើកចុងក្រោយមុននឹងចាក់សោខ្លួនឯងចេញពីកាប៊ីននៃរថភ្លើងនៅពេលដែលគាត់ឈរនៅគែមរថភ្លើងការឆ្លងរីករាលដាលនៃសរសៃឈាមរបស់គាត់នឹកឃើញការកាន់ Zuan កាលនៅពីក្មេងទាំងញញឹមទាំងទឹកភ្នែកមុនពេលដែលខ្លួនគាត់ធ្លាក់ពីលើរថភ្លើងទៅនៅពេលដែលរថភ្លើងដឹកទំនិញឈប់មុនពេលផ្លូវរូងក្រោមដីដែលឆ្ពោះទៅទីក្រុងពូសាន Zheng Qiyong និង Zuan ចាប់ផ្ដើមដើរកាត់ដោយភាពងងឹតដោយមិនស្គាល់ពួកគេអ្នកលបបាញ់នៅចុងម្ខាងទៀតមានបញ្ជាឲ្យបាញ់អ្នកណាដែលឆ្លងកាត់ទៅទីនោះទាហានដែលអាចបញ្ជានិងបញ្ជាក់ថាគាត់មានឆ្លងមេរោគបាននឹងត្រៀមបាញ់ពួកគេនៅទីនោះដូចនឹងការបញ្ជាទិញ Zuan ចាប់ផ្ដើមច្រៀងបទ Aloha ជាបទចម្រៀងដែលនាងបានសន្សំទុកសម្រាប់ឪពុកម្ដាយរបស់នាងសំឡេងរបស់នាងពោពេញទៅដោយទុក្ខព្រួយទុក្ខសោកនិងក្តីអស់សង្ឃឹមបានលឺទៅដល់ទាហានដោយដឹងថាបាទសូមអរគុណរឿងភាគនេះសូមបញ្ចប់តែត្រឹមនេះឯងអរគុណជម្រាបលា